សួស្តីអ្នកនរអគ្នាសូមស្វាគមន៍មកកាន់សាលាពាណិជ្ជសាស្ត្រតាយាម៉ាហើយនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងបង្ហាញអ្នកនរអគ្នាអំពីអក្សរហ៊ីរ៉ាកាណាជាបន្តទៀតតើអញ្ចឹងយើងចូលទៅកាន់ភាសាជប៉ុនថ្នាក់ដំបូងដែលយើងនឹងសិក្សាអំពីស្រៈនិងព្យញ្ជនៈដែលជប៉ុនគេហៅថា Gojuon ចា៎អញ្ចឹងព្យញ្ជនៈជាបន្តរបស់យើងនៅក្នុងវីដេអូនេះគឺអក្សរ Na Na Ni Ni Nu Nu Ne nè nọ nọ nà ni nư nè nọ ha ha hi hi phu phu hè hè ho ho ha hi phu hè ho na na ni ni nu nu ne ne no no na ni nu ne no តោះអញ្ចឹងយើងចូលទៅកាន់របៀបអាននិងសរសេរទាំងអស់គ្នាជាដំបូងគឺអក្សរ na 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 សម្រាប់អក្សរណៈគឺមាន4គំនូសគំនូសទី1ទី2ទី3ទី4សូមមើលម្ដងទៀតគំនូសទី1ទី2ទី3ទី4ចា៎នេះគឺជាគំនូសរបស់អក្សរណៈហើយអញ្ចឹងអក្សរជាបន្តគឺអក្សរនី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 សម្រាប់អក្សរនេះគឺមាន3គំនូសគំនូសទី1ទី2ទី3សូមមើលម្ដងទៀតគំនូសទី1ទី2ទី3ចា៎នេះគឺជាគំនូសរបស់អក្សរនេះហើយអញ្ចឹងយើងទៅមើលអក្សរជាបន្ទាប់ nư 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 សម្រាប់អក្សរ nư គឺមាន2គំនូសគំនូសទី1ទី2សូមមើលម្ដងទៀតគំនូសទី1ទី2ចា៎នេះគឺជាគំនូសរបស់អក្សរនឹហើយអញ្ចឹងយើងទៅមើលអក្សរជាបន្ទាប់គឺអក្សរណេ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 សម្រាប់អក្សរណេគឺមាន2គំនូសដូចគ្នាចា៎គំនូសទី1ទី2សូមមើលម្ដងទៀតគំនូសទី1ទី2ចា៎នេះគឺជាគំនូសរបស់អក្សរណេតើអញ្ចឹងយើងទៅមើលអក្សរជាបន្ទាប់ណូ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 សម្រាប់អក្សរណូគឺមានតែមួយគំនូសទេចា៎សូមមើលទាំងអស់គ្នាសូមមើលម្ដងទៀតនេះគឺជាគំនូសរបស់អក្សរណូតើអញ្ចឹងយើងទៅអានសារឡើងវិញទាំងអស់គ្នាណាna ni ni nu nu ne ne no no na ni nu ne no ចា៎អញ្ចឹងជំនឿរបស់យើងជាបន្ទាប់ហ្នឹងគឺអក្សរ ha ha hi hi fu fu he he ho ho ha hi fu he ho តើអញ្ចឹងយើងទៅមើលរបៀបអាននិងសរសេរទាំងអស់គ្នា ha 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 សម្រាប់អក្សរ ha គឺមាន3គំនូសគំនូសទី1ទី2ទី3សូមមើលម្ដងទៀតគំនូសទី1ទី2ទី3ចា៎នេះគឺជាគំនូសរបស់អក្សរហៈតើអញ្ចឹងយើងទៅមើលអក្សរជាបន្ទាប់ hi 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 សម្រាប់អក្សរ hi គឺមានតែមួយគំនូសទេសូមមើលម្ដងទៀតចា៎នេះគឺជាគំនូសរបស់អក្សរ hi តើអញ្ចឹងយើងទៅមើលអក្សរជាបន្ទាប់គឺអក្សរ fu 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 សម្រាប់អក្សរ fu គឺមាន4គំនូស
Cầm đầu tìm muối, tì pí, tì bấy, tì buồn. Sau mờm đóng tiết. Cầm đầu tìm muối, tì pí, tì bấy, tì buồn. Chắc. Nhi cư chìa cầm đầu bỏ sò phự. Anh chắc nhân mơ sò chìa bình tốp. Hẹ, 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 hẹ. Sau đó sò hẹ cư mình tài muối cầm đầu tè. Chắc. Sau mờm đóng tiết. Chà này cứ chỉ cầm nước bỏ ạ só hẹ. Toàn chắc ạ só chỉ bằng tóc cứ ạ só. Hộ. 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 Xong rồi ạ só hộ cứ miên buôn cầm nụ. Cầm nụ tì muối. Tì pí. Tì bấy. Tì buồn. Xong mồm đóng tiết. Cầm nụ tì muối. Tì pí. Tì bấy. Tì buồn. Chà này cứ chỉ cầm nước bỏ ạ só hộ. Toàn chắc như ta ăn xa lăng bên những ốc nìa. Ha. Ha. Hi. Hi. Phư. Phư. Hè. Hè. Hộ. Hộ. Ha. Hi. Phư. Hè. Hộ. Chẳng chắc nông video này cứ nên khiêm xong thua cả bản chập trong phần nâng. Ở con sẽ bảo cả tôi xin video này bị đàm đó chập. Bye bye.